ក្រោយការចេញរបាយការណ៍របស់ក្រសួងការបរទេសសហរដ្ឋអាមេរិកដែលបានបង្ហាញពីវឌ្ឍនភាពតិចតួចក្នុងការប្រឆាំងអំពើជួញដូរមនុស្សនៅកម្ពុជាក្រុមមន្ត្រីនៃស្ថានទូតសហរដ្ឋអាមេរិកនៅទីក្រុងភ្នំពេញបានជួបពិភាក្សាជាមួយក្រុមមន្ត្រីក្រសួងមហាផ្ទៃកម្ពុជាលើការប្រយុទ្ធប្រឆាំងអំពើឧក្រិដ្ឋកម្មមួយនេះក្នុងជំនួបមួយកាលពីថ្ងៃទី9ខែសីហាអ្នកស្រី Alex Seatol អនុប្រធានស្ដីទីស្ថានទូតអាមេរិកប្រចាំកម្ពុជានិងអ្នកស្រីជូប៊ុនអេងអនុប្រធានអចិន្ត្រៃយ៍គណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងនឹងអំពើជួញដូរមនុស្សបានជួបប្រជុំពិភាក្សាផ្លាស់ប្តូរព័ត៌មានលើការអនុវត្តច្បាប់រួមគ្នារវាងកម្ពុជាអាមេរិកអ្នកស្រីស៊ីថុលក៏បានឲ្យដឹងពីបំណងក្នុងការធ្វើការជាមួយដៃគូក្នុងប្រទេសកម្ពុជាដើម្បីពង្រឹងលើការស៊ើបអង្កេតនិងការកាត់ទោសជនល្មើសជួញដូរនិងកិច្ចការផ្សេងទៀតក្នុងនោះគឺការបង្កើនកិច្ចសហការប្រឆាំងនឹងសកម្មភាពឆបោកតាមបណ្ដាញអ៊ីនធឺណិតនេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់ស្ថានទូតសហរដ្ឋអាមេរិកនៅរាជធានីភ្នំពេញអ្នកស្រីស៊ីថុលត្រូវបានស្រង់សម្ដីក្នុងសេចក្តីប្រកាសព័ត៌មាននោះថាយើងចង់ធ្វើការជាមួយដៃគូនៅក្នុងប្រទេសកម្ពុជាដើម្បីពង្រឹងលើការកំណត់អត្តសញ្ញាណការស៊ើបអង្កេតនិងការកាត់ទោសជនល្មើសជួញដូរពង្រឹងការការពារជនរងគ្រោះនិងទប់ស្កាត់នៅការជួញដូរមនុស្សព្រមទាំងបង្កើនកិច្ចសហការប្រឆាំងនឹងការឆបោកតាមអ៊ីនធឺណិតបើតាមសេចក្តីប្រកាសព័ត៌មានដដែលភាគីទាំងពីរក៏បានព្រមព្រៀងគ្នាបន្តកិច្ចសហប្រតិបត្តិការប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សសកម្មភាពឆបោកតាមប្រព័ន្ធអ៊ីនធឺណិតនិងតាមទីប្រព្រឹត្តសកម្មភាពទាំងនោះដែលបានរីកសាយភាយទាំងនៅក្នុងតំបន់និងជុំវិញសកលលោកបង្កឲ្យមានជនរងគ្រោះជាលក្ខណៈសកលរួមទាំងសហរដ្ឋអាមេរិកជំនួបរវាងអ្នកស្រី Alex Seatol និងរដ្ឋលេខាធិការក្រសួងមហាផ្ទៃអ្នកស្រីជូប៊ុនអេងកាត់ឡើងបន្ទាប់ពីក្រសួងការបរទេសសហរដ្ឋអាមេរិកបានចេញរបាយការណ៍ចុងក្រោយមួយស្ដីពីការជួញដូរមនុស្សដោយបានបង្ហាញថាប្រទេសកម្ពុជាបន្តស្ថិតនៅក្នុងចំណាត់ថ្នាក់ទាបបំផុតពាក់ព័ន្ធនឹងការចាត់វិធានការលុបបំបាត់ឬទប់ស្កាត់ការជួញដូរមនុស្សដែលនាំឲ្យប្រទេសអាស៊ីអាគ្នេយ៍មួយនេះស្ថិតក្នុងចំណាត់ថ្នាក់កម្រិត3ឬ Tier 3ចំណាត់ថ្នាក់នេះត្រូវបានដាក់មកលើប្រទេសកម្ពុជាជាច្រើនឆ្នាំមកហើយបើតាមរបាយការណ៍ដែលចេញផ្សាយជាសាធារណៈកាលពីខែមិថុនាឆ្នាំ2024ប្រតិបត្តិការឆបោកអនឡាញស្ថិតនៅក្នុងចំណុចស្នូលនៃការវិតម្លៃស្ដីពីស្ថានភាពជួញដូរមនុស្សនៅកម្ពុជាអំពើពុករលួយនិងការពាក់ព័ន្ធរបស់មន្ត្រីរដ្ឋាភិបាលក៏ត្រូវបានរាប់បញ្ចូលក្នុងការវិតម្លៃចំណាត់ថ្នាក់កម្រិតទី3នៃការចម្រើនតិចតួចទៅលើការប្រយុទ្ធប្រឆាំងនឹងការជួញដូរមនុស្សរដ្ឋលេខាធិការក្រសួងមហាផ្ទៃអ្នកស្រីជូប៊ុនអេងនិងជាអនុប្រធានអចិន្ត្រៃយ៍គណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងនឹងអំពើជួញដូរមនុស្សប្រាប់ VOA ថាជារៀងរាល់ឆ្នាំសហរដ្ឋអាមេរិកតែងប្រកាសអំពីការផ្តល់កិច្ចសហការនិងការគាំទ្រប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សនៅកម្ពុជាប៉ុន្តែបែរជាផ្តល់ថវិកាទៅឲ្យអង្គការសង្គមស៊ីវិលមិនផ្តល់ឲ្យរដ្ឋាភិបាលកម្ពុជាអ្នកស្រីបន្ថែមថារដ្ឋាភិបាលកម្ពុជាក៏មិនទាន់យល់អំពីរបៀបនៃការវិតម្លៃលើស្ថានភាពនៃការប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សនៅកម្ពុជាដោយសារក្រោយការសហការរវាងប្រទេសទាំងពីរដើម្បីឆ្លើយតបនឹងអំពើឧក្រិដ្ឋកម្មនេះកម្ពុជានៅតែបន្តទទួលបានចំណាត់ថ្នាក់ទាបក្នុងរបាយការណ៍ស្ដីពីការជួញដូរមនុស្សរបស់ក្រសួងការបរទេសសហរដ្ឋអាមេរិកបើតាមយើងដឹងគឺសហរដ្ឋអាមេរិកបានគេហៅថាផ្ដល់ថវិកាមួយចំនួនដែលគាត់ចាត់ទុកថាជាថវិកា
ួយមកកម្រកម្មវិធីសង្គមជាតិរបស់នៅកម្ពុជាប៉ុន្តែថវិកាទាំងអស់នោះមិនបានឲ្យមករដ្ឋាភិបាលទេអញ្ចឹងត្រូវប្រើប្រាស់តាមគម្រោងរបស់អង្គការមិនមានរដ្ឋាភិបាលអញ្ចឹងតែកន្លងមកយើងតែងទៅសួរថាតើកិច្ចសហប្រតិបត្តិការដែលខាងសហរដ្ឋអាមេរិកជាយើងនៅក្នុងការនិយាយអំពីកិច្ចសហការក្នុងការយុទ្ធឆាំងប្រជាធិបតេយ្យមនុស្សនៅកម្ពុជាតើរូបភាពបែបណាពីព្រោះរៀងរាល់ឆ្នាំតាមវេលាដៃតបពីថាបង្កើនកិច្ចសហការសហការការគ្រប់គ្រងនិងពេញលក្ខខណ្ឌដែលជាវិធ្លាក់លេខណាទោះយ៉ាងណាអ្នកស្រីថាភៀកគីកម្ពុជានៅបន្តរងចាំមូលថាតើនឹងមានការសហការយ៉ាងណាទៀតនៅពេលខាងមុខក្រោយជំនួបកាលពីថ្ងៃទី9សីហាក្នុងការចាត់ថ្នាក់កម្ពុជានៅកម្រិត3ឬធៀស្រីរបាយការណ៍របស់ក្រសួងការបរទេសសហរដ្ឋអាមេរិកបានលើកឡើងអំពីការពាក់ព័ន្ធរបស់មន្ត្រីកម្ពុជាខ្លះនៅក្នុងសកម្មភាពដែលមានទំនាក់ទំនងនឹងការជំរុញឲ្យមានការជួញដូរតួយ៉ាងនៅក្នុងអំពើអូក្រិដ្ឋឆបោកតាមបណ្ដាញអ៊ីនធឺណិតនាយកទទួលបន្ទុកកិច្ចការទូតនៃអង្គការការពារសិទ្ធិមនុស្សលីកាដូលោកអំសំអាតយល់ឃើញថាកម្ពុជាទទួលបានចំណាត់ថ្នាក់ធាសរីជាច្រើនឆ្នាំមកហើយដែលបានបង្កផលប៉ះពាល់លើមុខមាត់រដ្ឋាភិបាលលោកថាដំណាលគ្នានេះក៏មានសេចក្តីរាយការណ៍មួយចំនួនអំពីការឆបោកតាមប្រព័ន្ធអនឡាញហើយប្រទេសខ្លះដូចជាឥណ្ឌាក៏បានបង្ហាញក្តីបារម្ភចំពោះបញ្ហានេះលោកបន្ថែមថាអំពើឆបោកតាមប្រព័ន្ធអ៊ីនធឺណិតកំពុងក្លាយជាការបង្អាក់ដំណើររបស់ទេសចរបរទេសចូលមកទស្សនាប្រទេសកម្ពុជាហើយក៏បានធ្វើឲ្យវិនិយោគិនរារែកមកបណ្ដាក់ទុនរកស៊ីនៅកម្ពុជាបើតាមលោកអំសំអាតរដ្ឋាភិបាលគួរមានការឆ្លើយតបឲ្យបានម៉ត់ចត់លើអំពើឆបោកតាមប្រព័ន្ធអនឡាញដែលជារូបភាពថ្មីមួយនៃការប្រព្រឹត្តអំពើជិញ្ដូរមនុស្សតាមបច្ចេកវិទ្យាទំនើបហើយដែលកំពុងធ្វើឲ្យប្រទេសមួយចំនួនព្រមានពលរដ្ឋខ្លួនឲ្យមានការប្រុងប្រយ័ត្នពេលធ្វើដំណើរមកប្រទេសកម្ពុជាទី1គឺប៉ះពាល់ទៅដល់មុខមាត់នៃប្រទេសកម្ពុជាយើងទី2គឺតាក់ទងជាមួយនឹងភ្ញៀវទេសចរអន្តរជាតិដែលចូលមកទេសចរនៅប្រទេសកម្ពុជាទី3គឺការវិនិយោគនៅក្នុងប្រទេសកម្ពុជាទី4គឺតាក់ទងនឹងសន្តិសុខសមត្ថភាពសម្រាប់កម្ពុជាយើងផងដែរបាទមន្ត្រីមនុស្សរូបនេះលើកឡើងទៀតថាអាជ្ញាធរកម្ពុជាគួរតែទទួលបានការបណ្ដុះបណ្ដាលជំនាញដែលអាចបង្ក្រាបបទល្មើសបច្ចេកវិទ្យាតាមប្រព័ន្ធអនឡាញហើយជនដែលប្រព្រឹត្តបទល្មើសទោះជាមន្ត្រីមានឋានៈបែបណាក៏ត្រូវតែទទួលការផ្ដន្ទាទោសហើយមន្ត្រីអនុវត្តច្បាប់ត្រូវនៅឲ្យឆ្ងាយពីសកម្មភាពជួញដូរមនុស្សដើម្បីកាត់បន្ថយភាពស្មុគស្មាញក្នុងដំណើរការស៊ើបអង្កេតនិងទប់ស្កាត់បទល្មើសតាមរបាយការណ៍របស់ក្រសួងការបរទេសសហរដ្ឋអាមេរិកការបន្តទទួលបានកម្រិត3ក្នុងកិច្ចខិតខំលុបបំបាត់និងទប់ស្កាត់ការជួញដូរមនុស្សធ្វើឲ្យកម្ពុជាដែលស្ថិតក្នុងកម្រិតទីបំផុតនេះខាតប្រយោជន៍មួយចំនួនផលប្រយោជន៍មួយចំនួនដែលកម្ពុជានឹងខាតបង់គឺសហរដ្ឋអាមេរិកនឹងមិនផ្ដល់ជំនួយខ្លះដែលមិនជាប់ពាក់ព័ន្ធនឹងកិច្ចការមនុស្សធម៌និងពាណិជ្ជកម្មហើយមូលនិធិខ្លះដែលផ្ដល់ឲ្យមន្ត្រីរដ្ឋាភិបាលដើម្បីចូលរួមកម្មវិធីផ្លាស់ប្ដូរសិក្សានិងវប្បធម៌អាចត្រូវបានដកមករក្សាទុកវិញធនាគារពហុភាគីនិងមូលនិធិរូបិយវត្ថុអន្តរជាតិអាចច្រានចោលប្រាក់កម្ចីឬការប្រើប្រាស់ផ្សេងៗទៀតនៃស្ថាប័នមូលនិធិនានាចំពោះប្រទេសដែលគេចាត់ចូលកម្រិត3វាលែងតែកិច្ចការមនុស្សធម៌កិច្ចការពាក់ព័ន្ធពាណិជ្ជកម្មនិងជំនួយដែលពាក់ព័ន្ធនឹងការអភិវឌ្ឍជាក់ស្ដែងរាជការពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA